សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតហើយជាមួយនឹង Dina's Kitchen និយាយទៅខ្ញុំបានបាត់មុខមួយរយៈធំរយៈពេលប្រហែលជា 5-6 ខែដែលអត់បានចេញវីដេអូថ្មីៗបង្ហាញទៅបងប្អូនណាព្រោះតាខ្ញុំរវល់បន្តិចបន្តួចហើយថ្ងៃនេះខ្ញុំក៏ចង់មកសុំទោសបងប្អូនមួយចំនួនដែលខ្ញុំអត់បានឆ្លើយតបហើយបើសម្រាប់រូបនាងខ្ញុំណាបើសិនជាខ្ញុំមានពេលខ្ញុំនឹងព្យាយាមឆ្លើយតបទៅបងប្អូនទាំងអស់គ្នាអត់ឲ្យរំលងមួយណាមួយចំពោះបងប្អូនដែលបានសួរខ្ញុំនៅតាម YouTube របស់ខ្ញុំនិយាយទៅខ្ញុំសូមទោសមែនតើដែលខ្ញុំមិនបានឆ្លើយតបដូចថាលឿនតន់ចិត្តបងប្អូនណាពីព្រោះខ្ញុំពិតជារវល់ខ្លាំងមែនគឺខ្ញុំបានមានមុខរបរបន្តិចបន្តួចហើយនេះគឺជាមុខរបររបស់នាងខ្ញុំគឺថាខ្ញុំបានធ្វើសាច់ក្រកហើយនឹងក៏មានដូចជាសាច់គោងៀតអញ្ចឹងណាខ្ញុំធ្វើដោយនាងខ្ញុំផ្ទាល់ធ្វើលក់ចែកជូនទៅបងប្អូនដែលរស់នៅសហរដ្ឋអាមេរិករបស់យើងគ្រាន់តែថាបងប្អូនមួយចំនួនដែលនៅតាម page ដែលគាត់តាម follow ខ្ញុំអញ្ចឹងណាគាត់បានដឹងហើយថាខ្ញុំលក់អីខ្លះអញ្ចឹងគាត់ថាក្នុង YouTube ខ្ញុំបានប្រាប់បងប្អូននេះគឺជាសាច់ក្រកដែលធ្វើដោយនាងខ្ញុំផ្ទាល់គឺថាមមាញឹកខ្លាំងមែនតើអញ្ចឹងហើយបាទខ្ញុំមិនអាចឆ្លៀតពេលឆ្លើយតបទៅបងប្អូនសង្ឃឹមថាបងប្អូននឹងយកម្ដងទៀតហើយនាងខ្ញុំក៏មិនលក់ត្រឹមតែសាច់ក្រកនឹងដែរខ្ញុំមានលក់ដូចជាសាច់គោងៀតម្ទេសនិងសាច់គោងៀតបុកម្ដេងធម្មតាអញ្ចឹងណាបើបងប្អូនចង់ដឹងខ្ញុំនឹងបង្ហាញបងប្អូននៅពេលបន្តិចទៀតនេះនៅខាងមុខនាងខ្ញុំនេះគឺជាសាច់ក្រកខ្វះគោតូចៗគឺធ្វើដោយនាងខ្ញុំផ្ទាល់គឺថាទៅតែរួចទេឥឡូវតិចទៀតខ្ញុំនឹងច្រកវាចូលថងហើយសម្រាប់សាច់ក្រកខ្វះគោតូចៗនេះគឺថារសជាតិវាគឺថារសជាតិរបស់ខ្មែរយើងពិតៗហ្មងវាមានដូចជាស្បែកដីគ្រឿងស្លឹកគ្រៃម្ដេងអញ្ចឹងណាហើយខ្ញុំពិតជាសូមទោសបងប្អូនមួយចំនួនដែលរស់នៅប្រទេសផ្សេងគឺថាពួកគាត់ចង់ភ្លក់រសជាតិស្នាដៃសាច់ក្រកដែលខ្ញុំធ្វើនឹងមែនតើប៉ុន្តែនិយាយទៅខ្ញុំពិបាកផ្ញើទៅដូចថាប្រទេសផ្សេងគឺសេវាវាពិបាកអញ្ចឹងខ្ញុំពិតជាសូមទោសខ្លាំងមែនតើសម្រាប់សាច់ក្រកខ្វះគោតូចៗនេះគឺថារសជាតិវាខាងក្នុងមានរសជាតិដូចជាផ្អែមប្រៃមកល្មមអញ្ចឹងណាប៉ុន្តែគ្រាន់តែថាខ្ញុំប្រើស្ករក្រហមហើយរសជាតិវារៀងផ្អែមរៀងដិតបន្តិចវាមានសណ្តែកដីហើយនឹងម្ទេសហឹរបន្តិចបន្តួចគ្រាន់ថាអត់ហឹរខ្លាំងទេបងប្អូនអាចទទួលយកបានអញ្ចឹងណាបងប្អូននេះគឺជាងៀតគោបុកម្ទេសគឺថាខ្ញុំធ្វើហើយខ្ញុំបានវេចខ្ចប់វារបៀបនេះហើយនិយាយទៅគឺថាទុកបានយូរមែនតើពីព្រោះថាការវេចខ្ចប់នេះគឺថាស្អាតដូចថាវាបឺតខ្យល់បានល្អគឺខ្ញុំបានដាក់ផ្លាកថា Dina Kitchen គឺចេញមកពីនាងខ្ញុំផ្ទាល់ហើយធ្វើដោយខ្ញុំផ្ទាល់ផងដែរគឺធានារសជាតិនិងអនាម័យហើយសម្រាប់មួយនេះគឺជាងៀតគោបុករំដេងគឺថាខ្ញុំប្រើរំដេងស្រស់តែម្ដងគឺថារសជាតិវាពេលអាំងទៅឈ្ងុយរំដេងឆ្ងាញ់មែនតើវាផ្អែមប្រៃមកល្មមអញ្ចឹងណាបងប្អូនហើយនេះគឺជាងៀតគោបុករំដេងគឺខ្ញុំបានហាវាស្ងួតបន្ទាប់មកខ្ញុំបានវេចខ្ចប់វារបៀបនេះសម្រាប់មួយមុខនេះគឺសាច់ក្រកសាច់ជ្រូកសម្រាប់បងប្អូនណាដែលចូលចិត្តញ៉ាំសាច់ជ្រូកគឺបងប្អូនអាចសាកសាច់ក្រកនេះបានគឺថារសជាតិរបស់ខ្មែរយើងណាសម្រាប់មួយមុខនេះទៀតគឺថាសាច់ក្រកខ្វះគោរសជាតិរបស់ខ្មែរយើងដែរផ្អែមប្រៃអីមកល្មមហើយសម្រាប់សាច់ក្រកនេះគឺថាខ្ញុំធ្វើថ្មីហើយផ្ញើចេញទៅបងប្អូនអញ្ចឹងពេលដែលខ្ញុំធ្វើហ្នឹងគឺវាអត់តាន់ជូរភ្លាមទេពីព្រោះយើងអត់មានដាក់បាយខាងក្នុងណាបើបងប្អូនចង់ញ៉ាំជូរបងប្អូនអាចទុកនៅកន្លែងធម្មតាយើងមិនបាច់យកវាទៅដាក់ទូត្រជាក់ក្នុងរយៈពេលតែ1ថ្ងៃ2ថ្ងៃគឺថាវាចេញជាតិជូរធម្មជាតិពីគ្រឿងក្រៅរបស់យើងមកដេញស្លឹកគ្រៃអញ្ចឹងណាបងប្អូនហើយបើបងប្អូនអត់ចង់ញ៉ាំជូរទេពេលបងប្អូនទទួលបានភ្លាមបងប្អូនដាក់វាទៅក្នុងទូទឹកកកវានឹងដូចថារក្សាសាច់ហ្នឹងឲ្យល្អហើយវាអត់ងាយនឹងឆាប់ជូរហើយជាចុងក្រោយមួយនេះគឺសាច់ក្រកខ្វះគោតូចខ្ញុំបានប្រាប់បងប្អូនពីខាងមុនសម្រាប់រសជាតិរបស់សាច់ក្រកខ្វះគោតូចនេះគឺរសជាតិរបស់វាខុសប្លែកពីសាច់ក្រកខ្វះគោធម្មតាធំមុនណាគឺវាមានរសជាតិហឹរបន្តិចហើយនឹងមានសណ្តែកដីពីខាងក្នុងហើយនេះគឺជាសាច់ក្រកខ្វះគោតូចខ្ញុំបានដូចថាកាត់វាហើយច្រកថង់ក្នុងចំនួន1ថង់ហ្នឹងគឺទម្ងន់1ផោននេះគឺជាសាច់ក្រកតូចដែលខ្ញុំទៅធ្វើរួចហើយមុននេះគឺថាវានៅថ្មីអញ្ចឹងពេលដែលខ្ញុំច្រកចូលថង់ទើបខ្ញុំកាត់វាជាដូចថាថ្លឹងផោនអញ្ចឹងណាបងប្អូនបើសិនជាបងប្អូនដូចថាចង់សាកបងប្អូនអាចផ្ញើសារទៅ page Facebook របស់ខ្ញុំក៏បានឬក៏ខ្ញុំនឹងដាក់ link នៅខាងក្រោមហើយសម្រាប់ page របស់ខ្ញុំគឺបងប្អូនស្រួលរកឯងបងប្អូនគ្រាន់តែវាយថា Dina's Kitchen នឹងចេញមកហើយអូខេអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងឯងចង់បង្ហាញបងប្អូនទាំងអស់គ្នាហើយខ្ញុំនឹងសង្ឃឹមថាក្នុងពេលឆាប់នេះខ្ញុំនឹងអាចឆ្លៀតពេលមកបង្ហាញបងប្អូនពីរបៀបធ្វើនំឬក៏ធ្វើម្ហូបអីប្លែកៗទៀតអញ្ចឹងណាបងប្អូនអរគុណសង្ឃឹមថាជួបគ្នានៅពេលក្រោយទៀតបាយបាយ